ជម្រាបសួរពុកម៉ែបងប្អូនបាទតែជនកង់3បាចាយទាំងអស់គ្នាថ្ងៃនេះផងដែរគឺខាងក្រុមហ៊ុនកង់3បាចាយនិងក្រុមការងារមានបេសកកម្មថ្មីមួយដើម្បីចុះជួបសំណេះសំណាលជាមួយនឹងបងបងដែលក៏រត់កង់3ដល់ទីកន្លែងបន្តតែម្ដងអញ្ចឹងចង់ដឹងថាតើពួកគាត់ក្នុងការប្រើប្រាស់ប្រចាំថ្ងៃយ៉ាងណានោះទទួលសំណេះជាមួយខ្ញុំទាំងអស់គ្នាបាទជម្រាបសួរបងជម្រាបសួរបាទខ្ញុំមកពីខាងក្រុមហ៊ុនកង់3បាចាយអញ្ចឹងសូមធ្វើការ
តើបងមានឈ្មោះអ្វីហើយសប្ដថ្ងៃបងរស់នៅទីតាំងកន្លែងណាដែរបាទខ្ញុំឈ្មោះអងវង្សាខ្ញុំរស់នៅឈូកវ៉ា2ខណ្ឌព្រែកនៅរាជធានីភ្នំពេញតើសប្ដថ្ងៃបងប្រកបមុខរបរអ្វីដែរបាទសប្ដថ្ងៃខ្ញុំប្រកបមុខរបររត់កង់3បងរត់កង់3ហ្នឹងបងប្រើជាប្រភេទកង់3ទេដែរបាទខ្ញុំប្រើកង់3ជាប្រភេទបាចាបងបាចាណាបាទបាទតើបងអាចជួយប្រាប់បន្តិចបែរនេះតើមូលហេតុអីបានបងជ្រើសរើសយកកង់3បាចានេះយកមកធ្វើជាអាជីវកម្មតខ្លួនមូលហេតុដែលខ្ញុំយកកង់3បាចាយកធ្វើអាជីវកម្មតខ្លួនព្រោះវាងាយស្រួលជារបស់ឯកជនរបស់ខ្ញុំចង់រើពេលណាក៏បានក៏ខ្ញុំធ្វើការឲ្យគេវាមានម៉ោងពេលចេញពេលចូលហើយពេលមានទុកបរិយម្ដងម្ដងខ្ញុំពិបាកសុំច្បាប់គេទៅអញ្ចឹងហើយបើមានកង់3ខ្លួនឯងខ្ញុំចង់ទៅពេលណាក៏បានមានទុករយៈពេលណាខ្ញុំទៅពេលនោះបងបាទតើបងប្រើកង់3បាចានេះបានរយៈពេលប្រហែលឆ្នាំដែរបងបាទខ្ញុំប្រើកង់3បាចារយៈពេល5ឆ្នាំជាងហើយតាំងពីពេលប្រើមុនហើយមកដូរយកថ្មីក្រោយទៀតបាទមូលហេតុអីបងបានបងប្រើជាមួយនឹងកង់3បាចានេះបានរហូតដល់រយៈពេល5ឆ្នាំមូលហេតុដែលខ្ញុំប្រើកង់3បាចានឹងបានរយៈពេល5ឆ្នាំហ្នឹងព្រោះវាងាយស្រួលខ្ញុំប្រើហើយវាធន់បាទជាពិសេសខ្ញុំអាចដឹកភៀវក៏បានដឹកអីវ៉ាន់ក៏បានហើយខ្ញុំដឹកអីវ៉ាន់ដាក់បានច្រើនច្រើនអញ្ចឹងបាទជាពិសេសទៀតហ្នឹងវាស៊ីកែសបានតិចអាចសន្សំចំណាយខ្ញុំបានច្រើនអញ្ចឹងបាទបាទតើបងអាចរៀបរាប់ពីរបៀបក្នុងការប្រើប្រាស់កង់3បាចារបស់បងប្រចាំថ្ងៃទីបានបាទជាធម្មតាខ្ញុំដឹកអ្នកទៅធ្វើការសិស្សសាលានិងអ្នកទៅផ្សារជាដើមបងអូចុះក្រៅពីបងដឹកអ្នកដំណើរតើបងអាចដឹកជាប្រភេទទំនិញអីផ្សេងផ្សេងទៀតបានបងបាទក្រៅពីអ្នកទៅអ្នកដំណើរខ្ញុំដឹកជាអង្ករទឹកសុទ្ធស្រាបៀរជាដើមនេះបងតើការដឹកទំនិញរបស់បងសប្ដាហ៍ថ្ងៃបងដឹកបានប្រហែល100គីឡូដែរបងបាទការដឹករបស់ខ្ញុំដឹកបានដល់800គីឡូណាបង800គីឡូបាទអូបាទច្រើនដែរណាបាទឥឡូវខ្ញុំសុំសួរបងមួយសំណួរទៀតតកតងជាមួយនឹងបញ្ហាដឹកញៀវព្រោះមួយរយៈចុងក្រោយនេះមានបងបងមួយចំនួនដែលគាត់រត់កង់3ហ្នឹងគាត់បាននិយាយថាពិបាកក្នុងការរកប្រាក់ចំណូលខ្លាំងដែរតើវាជាការប៉ះទេសម្រាប់ខ្ញុំវិញវាអត់ប៉ះទេបាទសម្រាប់ពេលមិនពិបាករើភ្ញៀវទេចំពោះខ្ញុំវិញក្នុងមួយថ្ងៃខ្ញុំរើបានពី20ទៅ30ដុល្លារក្នុងថ្ងៃក្នុងមួយថ្ងៃ20ទៅ30ដុល្លារបាទបងតើបងមានយុទ្ធសាស្ត្រឬក៏វិធីសាស្ត្រណាដែលបងងាយស្រួលក្នុងការរកប្រាក់ចំណូលបន្ថែមបានសម្រាប់ខ្ញុំវិញមិនមានវិធីសាស្ត្រទេគ្រាន់តែខ្ញុំបានដឹកតាម app បាទហើយខ្ញុំមានម៉ូយដៃហើយម៉ូយដឹកអីវ៉ាន់ជាដើមហ្នឹងអូអញ្ចឹងដោយសារតែកត្តាទាំងអស់នេះទើបបងងាយស្រួលក្នុងការរកប្រាក់ចំណូលបន្ថែមបាទជាចុងក្រោយតើបងមានអ្វីដែលចែករំលែកទៅកាន់ពុកម៉ែបងប្អូនយើងដែលកំពុងទស្សនាវីដេអូបងប្អូនដែរជាចុងក្រោយនេះខ្ញុំសូមប្រាំផ្ញើទៅពុកម៉ែបងប្អូនដែលគាត់ចង់ជ្រើសរើសយកយានជំនិះតល់ខ្លួនជាលក្ខណៈគ្រួសារសូមគាត់ជ្រើសរើសយកកង់3បាចានេះងាយស្រួលប្រើប្រាស់ចង់ទៅផ្លូវចិត្តក៏បានទៅឆ្ងាយក៏បានជាពិសេសទៀតវាអាស៊ីកាស់តិចសម្រាប់ពុកម៉ែបងប្អូនកាត់បន្ថយបាទកាតបាទបាទអរគុណច្រើនបងអរគុណពេកសុភាពថ្ងៃនេះបាទដោយពុកម៉ែបងប្អូនបានស្ដាប់លើហើយថាបងប្រុសបានរកប្រាក់ចំណូលចន្លោះពី20ដុល្លារទៅ30ដុល្លារក្នុងមួយថ្ងៃអញ្ចឹងពុកម៉ែបងប្អូនក៏ដូចគ្នាបើសិនជាចង់បានយានជំនិះមួយប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏អាជីវកម្មកុំភ្លេចកង់3បាចាក្នុងមួយថ្ងៃក្រុមហ៊ុនកង់3បាចាធ្វើការអនុម័តកម្មជាចេញមិនក្រោមពី20គ្រឿងនាទីបាទអញ្ចឹងពុកម៉ែបងប្អូនយើងនៅចាំអីទៀតឆាតចូលភេកឥឡូវនេះដើម្បីសាកសួរព័ត៌មានថាកង់3បាចាស៊ីកេះទីជាងគេបំផុតបាចាឈានមកគេទូទាំងប្រទេសខាងសេវាកម្មជួយក្នុងគ្រឿងម្ដង